សេចក្តីផ្ដើមអំពីទំនាក់ទំនងរវាងកម្មករនិយោជិតនិងថ្នាក់គ្រប់គ្រងការចូលរួមរបស់កម្មករនិយោជិតឧបមាថាប្រាក់ឈ្នួលរបស់អ្នកមានលក្ខណៈប្រកួតប្រជែងជាមួយនឹងទីផ្សារតើអ្វីដែលនាំឲ្យរោងចក្ររបស់អ្នកមាននៃគ្រប់គ្រាន់ដើម្បីឲ្យកម្មករនិយោជិតចង់បន្តធ្វើការនិងចង់រួមចំណែកកាន់តែច្រើនក្នុងការស្វែងរកភាពជោគជ័យជូនរោងចក្រគេនិយាយថាអ្នកអាចដឹកសេះរបស់អ្នកទៅរកទឹកបានប៉ុន្តែអ្នកមិនអាចធ្វើឲ្យសេះរបស់អ្នកផឹកទឹកបានឡើយតើប្រយោគនេះមានន័យយ៉ាងដូចម្ដេចវាមានន័យថាអ្នកត្រូវបង្កើតបរិយាកាសការងារមួយដែលកម្មករនិយោជិតទាំងឡាយមានការតាំងចិត្តក្នុងការធ្វើការកាន់តែល្អដោយសារតែពួកគេមានអារម្មណ៍ថារោងចក្រខ្វល់ខ្វាយអំពីសុខុមាលភាពរបស់ពួកគេនិងការអភិវឌ្ឍមនុស្សរបស់ពួកគេអ្នកត្រូវចូលរួមជាមួយនឹងពួកគេដើម្បីឲ្យពួកគេមានអារម្មណ៍ថាពួកគេត្រូវបានផ្ដល់តម្លៃមិនត្រឹមតែសម្រាប់ជំនាញរបស់គេក្នុងការផលិតផលប៉ុណ្ណោះទេប៉ុន្តែថែមទាំងសមត្ថភាពរបស់ពួកគេក្នុងការប្រើប្រាស់ប្រាជ្ញារបស់ពួកគេដើម្បីធ្វើឲ្យការងារដំណើរការបានកាន់តែប្រសើរសម្ដៅសម្រេចឲ្យបាននូវលទ្ធផលកាន់តែល្អបណ្ដុះបណ្ដាលពួកគេឲ្យកំណត់នូវបញ្ហាដែលពួកគេអាចងើបឡើងក្នុងការដោះស្រាយរួមគ្នាសម្របសម្រួលដល់បណ្ដាអ្នកគ្រប់គ្រងជួរមុខថ្នាក់លើរបស់អ្នកដើម្បីលើកទឹកចិត្តកម្មករនិយោជិតទាំងឡាយឲ្យចែករំលែកនូវគំនិតនានានិងរួមចំណែកនូវយោបល់របស់ពួកគេក្នុងការដោះស្រាយបញ្ហារួមគ្នាបណ្ដាអ្នកដឹកនាំរោងចក្រមិនត្រូវនៅតែក្នុងការិយាល័យខាងមុខរបស់ពួកគេគ្រប់ពេលនោះឡើយចូលឧស្សាហ៍ដើរចុះឡើងក្នុងរោងចក្រឲ្យបានច្រើនតាមដែលអ្នកអាចធ្វើទៅបានហើយធ្វើការប្រស្រ័យទាក់ទងជាមួយនឹងកម្មករនិយោជិតរបស់អ្នកដើម្បីបង្ហាញឲ្យឃើញថាពួកគេត្រូវបានផ្ដល់តម្លៃការផ្សារភ្ជាប់ផ្នែកអារម្មណ៍បែបនេះគឺមានសារៈសំខាន់ណាស់អ្នកកំពុងតែកសាងនូវវប្បធម៌រោងចក្រវិជ្ជមានមួយអរិយាប័ត្របើកចំហរបស់អ្នកនឹងបញ្ជូនសារច្បាស់លាស់ទៅកាន់អ្នករាល់គ្នាថាការប្រស្រ័យទាក់ទងជាចំហគឺមានសារៈសំខាន់ហើយអ្នកផ្ដល់តម្លៃដល់ពួកគេមិនថាមានអ្វីកើតឡើងក៏ដោយកម្មករនិយោជិតទាំងឡាយគឺជាអ្នកផលិតនៅផលិតផលរបស់អ្នកដូច្នេះអ្នកពឹងផ្អែកទាំងស្រុងទៅលើការរួមចំណែករបស់ពួកគេក្នុងការធ្វើឲ្យរោងចក្ររបស់អ្នកទទួលបានជោគជ័យទោះបីជាការចូលរួមនៅក្នុងកន្លែងធ្វើការគឺជាអតិភិបក៏ដោយរោងចក្ររបស់អ្នកនិងរាល់កម្មករនិយោជិតទាំងអស់របស់អ្នកគឺជាផ្នែកមួយនៃសហគមន៍ដ៏ធំមួយរោងចក្រទាំងឡាយគួរលើកទឹកចិត្តនិងរៀបចំសកម្មភាពស្ម័គ្រចិត្តនានាដើម្បីឲ្យពួកគេចូលរួមជាមួយសហគមន៍របស់ពួកគេប្រសិនបើត្រូវបានរៀបចំបានល្អសកម្មភាពនានាខាងក្រៅបរិស្ថានការងារ
អាចខ្លាយទៅជាព្រឹត្តិការកសាងក្រុមប្រកបដោយភាពសប្បាយរីករាយនិងជាទីពេញចិត្តរោងចក្រមិនត្រឹមតែអាចរួមចំណែកក្នុងសហគមន៍ប៉ុណ្ណោះទេរោងចក្ររបស់អ្នកកំពុងតែកសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនក្នុងនាមជានិយោជកដែលប្រកបដោយការយកចិត្តទុកដាក់វាអាចឈានដល់ការទាក់ទាញនិងរក្សាបាននៅគណៈកម្មការនិយោជិតដោយសារតែកេរ្តិ៍ឈ្មោះល្អការចូលរួមបែបបរិសកម្មនិងវិជ្ជមានក្នុងការទាក់ទាញនិងរក្សាទុកនៅគណៈកម្មការនិយោជិតល្អល្អគឺជាគន្លឹះមួយក្នុងចំណោមគន្លឹះសំខាន់ឆ្ពោះទៅរកភាពជោគជ័យនៃរោងចក្ររបស់អ្នក